តើកីឡាករលីអណែលមេស៊ីពិតជាត្រឡប់ទៅចូលរួមជាមួយនឹងក្រុមអ្នកមានប៉ុនអេស៊ីបាសេឡូណាក្រោមការដឹកនាំរបស់លោកសាវីហឺណាន់ដេសនៅរដូវកាលក្រោយឬក៏យ៉ាងណាសួស្តីបងប្អូនបាទស្វាគមន៍មកកាន់កូនបាឡាស៊ីហ្វូតបលផតខាសប្រិយមិត្តបាទទាត់ជាទីមេត្រីបាទកាលពីម្សិលមិញនេះគឺយើងទទួលបានព័ត៌មានបាទពីលោកហ្វាព្រីស៊ីអូរ៉ូម៉ាណូតាក់ទងជាមួយនឹងរឿងរ៉ាវរបស់កីឡាករលីអណែលមេស៊ី ក្នុងការត្រឡប់ទៅចូលរួមជាមួយនឹងក្រុមដែលមានប៉ុនអេស៊ីបាសេឡូណាក៏ដូចជាទឹកដីខេមនូសារជាថ្មីម្ដងទៀតនៅក្នុងសំណេរមួយនោះលោកហ្វាព្រីស៊ីអូរ៉ូម៉ាណូក៏បានសរសេរយ៉ាងដូចនេះថាអនុប្រធានក្លឹបរបស់បាសេឡូណាគឺលោករ៉ាហ្វាយូសបានបញ្ជាក់ជាលើកដំបូងនៅទំនាក់ទំនងដើម្បីចុះហត្ថលេខាយកកីឡាករលីអណែលមេស៊ីត្រឡប់មកទឹកដីខេមនូវិញដោយក្នុងនោះលោករ៉ាហ្វាក៏បាននិយាយថាយើងបានតាក់ទងជាមួយនឹងកីឡ
ាញ់ក្រុមអ្នកមានប៊ុន AC បាសេឡូណានិងទីក្រុងបាសេឡូណាខ្លាំងមែនទែនហើយយើងនឹងរៀបចំលក្ខខណ្ឌមួយឲ្យបានត្រឹមត្រូវក្នុងការនាំគាត់មកទីនេះម្ដងទៀតបានន័យថានៅទឹកដីអេស្ប៉ាញក៏ដូចជាក្រុមអ្នកមានប៊ុនផ្ទាល់តែម្ដងមែនទែនទៅបើយើងទៅតាមសំណេររបស់លោក Fabrizio Romano ក៏ដូចជាការលើកឡើងរបស់លោក Rafa Yus ដែលជាបាអនុប្រធានក្លឹបរបស់បាសេឡូណានេះគឺសបញ្ជាក់ឲ្យយើងឃើញថាភាគរយច្រើនមែនទែនដែលកីឡាករលីអានមេស៊ីនឹងអាចទៅចូលរួមជាមួយនឹងក្រុមបាសេឡូណានៅរដូវកាលក្រោយក្រោមការដឹកនាំរបស់អតីតមិត្តរួមក្រុមរបស់គេគឺលោក Xavi Hernandez យ៉ាងណាមិញបើយោងតាមការបង្ហោះរបស់លោក Fabrizio Romano ដដែលនេះគឺលោក Christophe Galtier គាត់បានបញ្ជាក់ពីទំនាក់ទំនងរបស់កីឡាករលីអានមេស៊ីនិងក្រុមប៉ារីសសែនជាមិនដែរគ្រាន់តែថាបាទគាត់មិនហ៊ានបញ្ចេញឲ្យអស់ពីរឿងសម្ងាត់តែប៉ុណ្ណោះដោយគាត់បានលើកឡើងថាសម្រាប់កីឡាករលីអានមេស៊ីនិងតំណាងរបស់ក្លឹប PSG គឺពួកគេបានជួបពិភាក្សាគ្នាយ៉ាងសម្ងាត់តែម្ដងប៉ុន្តែរឿងរ៉ាវជ្រៅរឿងរ៉ាវលំអិតជាងនេះទៀតគឺលោក Christophe Galtier សូមមិនបញ្ចេញនោះទេដោយនេះគឺជាការសម្ងាត់រវាងភាគីទាំងពីរពោលគឺក្រុម PSG និងកីឡាករលីអានមេស៊ីផ្ទាល់ទើបអាចបាននិយាយរឿងមួយនេះបានចំណែកឯការលើកឡើងរបស់លោក Xavi Hernandez ចំពោះការត្រឡប់របស់កីឡាករ Lionel Messi ក៏គួរឲ្យចាប់អារម្មណ៍ដែរបងប្អូនគាត់បានលើកឡើងថាបាទពួកគាត់ពិសេសគឺប្រធានក្លឹបរបស់ក្រុមដែលមានប៊ុន AC បាសេឡូណាលោក Joan Laporta គឺពិតជាចង់ឃើញកីឡាករ Lionel Messi ត្រឡប់ទៅកាន់ទឹកដី Camp Nou ពិតប្រាកដមែនហើយសម្បីតែលោក Xavi Hernandez ខ្លួនឯងនេះគាត់ក៏សប្បាយចិត្តដែរបើសិនជារឿងនេះកើតឡើងពិតប្រាកដមែនអ្នកដែលសប្បាយអ្នកដែលរីករាយបំផុតគឺជាគាត់មុនគេតែម្ដងសម្រាប់ក្រុមបាស AC បាសេឡូណារឿងមួយនេះលោក Xavi បានបន្ថែមទៀតថាបាការត្រឡប់មកកាន់ទឹកដី Camp Nou របស់កីឡាករ Lionel Messi គឺវាមិនអាស្រ័យទៅលើលោកឬក៏អាស្រ័យទៅលើក្លឹបដែលមានប៉ុននោះទេគឺអាស្រ័យនៅលើបាសម័យខ្លួនតែម្ដងគឺកីឡាករ Lionel Messi ថាតើគាត់សប្បាយចិត្តក្នុងការត្រឡប់ទៅកាន់ទឹកដីបាស Camp Nou វិញឬក៏អត់មានសុភមង្គលក្នុងការត្រឡប់ទៅទីនោះវិញឬក៏អត់មានអារម្មណ៍ល្អក្នុងការត្រឡប់ទៅទីនោះវិញឬក៏អត់តែប៉ុណ្ណោះយ៉ាងណាមិញយើងនឹងចាំមើលជាបន្តទៀតចំពោះការអាប់ដេតតាក់ទងជាមួយនឹងរឿងរ៉ាវរបស់កីឡាករ Lionel Messi ត្រឡប់ទៅកាន់ក្រុមអ្នកមានប៊ុន AC បាសេឡូណាគូបញ្ជាក់ផងដែរថាសម្រាប់កុងត្រារបស់កីឡាករ Lionel Messi ជាមួយនឹងក្រុម Paris Saint-Germain នឹងត្រូវផុតកំណត់នៅថ្ងៃទី30ខែមិថុនាឆ្នាំ2023នេះហើយពោលគឺនៅក្រោយបាសបញ្ចប់រដូវកាលនេះតែម្ដងបងប្អូនបើសិនជាមានអ្វីថ្មីតាក់ទងជាមួយនឹងរឿងរ៉ាវរបស់កីឡាករ Lionel Messi ខ្ញុំនឹងធ្វើការអាប់ដេតជូនបងប្អូនភ្លាមៗតែម្ដងមិនឲ្យទុកយូរនោះទេសម្រាប់អតិយុបល់របស់ខ្ញុំឬរបស់កីឡាករ Lionel Messi នេះខ្ញុំគិតថាភាគរយគឺច្រើនមែនទែនដែលគាត់នឹងអាចត្រឡប់ទៅចូលរួមជាមួយនឹងក្រុមអ្នកមានប៊ុន AC Barcelona វិញព្រោះនោះគឺជាកន្លែងដែលគាត់មានអនាគតជាកន្លែងដែលគាត់សាងគេឈ្មោះជាកន្លែងដែលគាត់ចង់រស់នៅជាទីបំផុតអញ្ចឹងមានឱកាសត្រឡប់ទៅវិញហើយច្បាស់ជាគាត់នឹងត្រឡប់ទៅវិញចូលបងប្អូនយល់យ៉ាងណាដែរចំពោះរឿងរ៉ាវរបស់កីឡាករ Lionel Messi តើគាត់នឹងបន្តស្នាក់នៅជាមួយនឹងក្រុម Paris Saint-Germain ជាបន្តទៀតឬក៏ចាក់ចេញទៅចូលរួមជាមួយនឹងក្រុមដែលមានប៊ុន AC Barcelona អាចធ្វើការបញ្ចេញមតិយោបល់នៅក្នុងវីដេអូនេះបានអរគុណបងប្អូនបាទជម្រាបលាយើងជួបគ្នានៅបាទ Podcast បាល់ទាត់ជាមួយនឹងខ្ញុំបាទអេមីងកុនបាល់ស៊ីក្រោយៗទៀត